អាលដោសាព័រមានថៃផ្សព្វផ្សាយពីរូបសម្រាប់ព្រះនាងតូចនរោដមចេណាជាមួយឈុតប្រាសាទអង្គរវត្តបាក់ដិនស្អាតដូចជាទេពធីតាបន្ទាប់ពីព្រះនាងតូចនរោដមចេណាបានបង្ហោះនៅរូបភាពជាច្រើនសន្លឹកដែលស្ដែងឲ្យឃើញពីឈុតច្នៃប្រឌិតថ្មីមានរំលេចដោយរូបប្រាសាទអង្គរវត្តបាក់ដិនក្បូរក្បាច់រចនាដំត្បូងអង្កាំជាច្រើនគ្រាប់បង្ហាញជូនអ្នកលេងបណ្ដាញសង្គម Facebook បានទស្សនាហើយស្ញាច់សរសើរពីសម្រាប់ដ៏ស្រស់ត្រកាលផុសចេញពីឈុតរបស់ព្រះនាងតូចហើយនោះពួកគេក៏បាននឹករលឹកដល់ផ្ទះនិងស្រុកកំណើតនៃរដូវកាលចំបិនដែលគៀកនឹងចិត្តមកដល់នេះនៅក្នុងនោះដែរមិនត្រឹមតែមានការចាប់អារម្មណ៍ពីមហាជនកម្ពុជាទេសម្បីតែសារព័ត៌មានថៃក៏បានចេញផ្សព្វផ្សាយពីសម្រស់របស់ព្រះនាងតូចអូនជាមួយដោយឈុតប្រាសាទអង្គរវត្តយ៉ាងសុសសាយឲ្យមហាជននៅក្នុងប្រទេសថៃបានស្ញាច់សរសើរពីរូបសម្រស់របស់ព្រះនាងតូចប្រៀបបីដូចជាទេពធីតាមួយព្រះអង្គចុះមកពីឋានសួគ៌សារព័ត៌មានថៃបានផ្សព្វផ្សាយថាព្រះនាងតូចនរោត្តមចេនាមានសម្រស់ដូចទេពធីតាមួយព្រះអង្គនៅពេលដែលបានក្រុងឈុតប្រពៃណីដូចជាឈុតរៀបអាពាហ៍ពិពាហ៍ដែលទទួលបានកម្លាំងចិត្តកោតសរសើរនិងស្ញប់ស្ញែងពីព្រះនគរទាំងមូលផ្អើលពេញបណ្ដាញសង្គម Facebook